ខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាប្រើឡេការពារកម្ដៅថ្ងៃឲ្យបានត្រឹមត្រូវណាព្រោះឯការពារស្បែករបស់យើងបានល្អអញ្ចឹងណាសម្រាប់ខ្ញុំ OK ខ្ញុំលាបតែប៉ុណ្្នឹងហើយណាហើយខ្ញុំនៅផ្ទះខ្ញុំអត់ចូលចិត្តប្រើ BBCC អីទេណាខ្ញុំប្រើតែឡេការពារកម្ដៅថ្ងៃសុទ្ធហើយរួមជាមួយនឹងប្រេងដូងត្រជាក់នេះពីមុខហ្នឹងហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតសារឡើងវិញតាក់ទងជាមួយនឹងការប្រើប្រាស់ជាមួយនឹងឡេការពារកម្ដៅថ្ងៃបើសិនជាអ្នកទាំងអស់គ្នាអឺអត់ចេះលាបឡេការពារកម្ដៅថ្ងៃទេមុខអ្នកទាំងអស់គ្នាឆាប់ឡើងជាំអាចជ្រុយហើយឆាប់ខ្លោចស្បែកហើយឆាប់ជ្រួញចាស់មុនអាយុចឹងបើសិនជាមិនចង់ឲ្យបញ្ហាទាំងអស់នោះកើតឡើងទៅលើខ្លួនយើងដល់ពេលយើងអាយុច្រើនទៅអ្នកជាទូទៅអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាតែងតែគិតថាការលាបឡេការពារកម្ដៅថ្ងៃអត់សំខាន់តែពីខ្ញុំទៅខ្ញុំគិតថាសំខាន់ណាស់ណាហើយមួយទៀតបងប្អូនអ្នកដែលគាត់មានស្បែកស្ងួតនិយាយរួមទៅឲ្យតែចន្លោះ នេះ ពី នេះ អាយុ អត់គាត់ 28ឆ្នាំឡើងទៅស្បែកយើងស្ងួតតែអ្នកទាំងអស់គ្នាមូលហេតុដែលស្ងួតគឺដោយសារយើងទីមួយយើងអាយុច្រើនយើងអត់បង់ collagen អត់បង់វីតាមីនប្រុសអីចឹងទៅហើយណាមួយយើងនៅអង្គុយកន្លែងធ្វើការម៉ាស៊ីនត្រជាក់ឬក៏ទឹកហៅអញ្ចឹងទៅវាធ្វើឲ្យស្បែកយើងរងប្រតិកម្មធ្វើឲ្យស្បែកយើងស្ងួតហើយបងប្អូនកាលណាស្បែកស្ងួតហើយមួយទៀតអ្នកខ្លះក៏អត់ចូលចិត្តញ៉ាំទឹកច្រើនទេអត់ចូលចិត្តរបៀបថាញ៉ាំទឹកដើម្បីបំពេញជាតិទឹកដល់ស្បែកអត់ទេតែការញ៉ាំទឹកសំខាន់ណាស់តែអ្នកទាំងអស់គ្នាអត់ដែរគិតទេទឹកបើនិយាយរួមទៅវា70%នៃស្បែកនៃរាងកាយរបស់យើងណាតែអ្នកខ្លះគឺកើមួយថ្ងៃគឺអ្នកខ្លះញ៉ាំទឹកអត់បាន2លីត្រថងពីខ្ញុំទៅខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាញ៉ាំទឹកយ៉ាងហោចណាស់ក៏បាន2លីត្រកន្លះដែរសម្រាប់មនុស្សស្អីតែបើមនុស្សប្រុសគាត់ធ្វើការអីបែកញើសខ្លាំងត្រូវការជាតិទឹក3លីត្រគឺគាត់ញ៉ាំឲ្យបាន3លីត្រឬក៏3លីត្រកន្លះមកហើយបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាស្បែករៀងស្ងួតស្ងួតរៀងខ្លាំងអីចឹងទៅខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាប្រើប្រេងដូងប្រេងដូងវាមានសារធាតុប្រេងដែលវាទៅបំពេញជាតិគីឡូនៅក្នុងស្បែករបស់យើងហ្នឹងបានយូរហើយវាអត់បង្កធ្វើឲ្យឡើងមុនឬក៏ធ្វើបង្កឲ្យលើសជាតិខ្លាញ់អីទេព្រោះអីប្រេងដូងយើងជ្រើសរើសប្រេងដូងដែលត្រជាក់ដែលយើងលាបទៅវាបំរុងស្បែកការពារស្បែកផ្ដល់ឲ្យស្បែកយើងនៅគីឡូបានយូរអ្នកទាំងអស់គ្នាសម្រាប់ខ្ញុំចូលចិត្តលាបប្រេងដូងខ្លាំងមែនតើដោយសារប្រេងដូងពេលដែលលាបទៅវាធ្វើឲ្យស្បែកយើងគីឡូស្អាតជាពិសេសយើងមានវ័យច្រើនណាហើយសម្រាប់បងបងដែលគាត់មានបញ្ហាជ្រួញស្បែកស្បែកយើងចាស់មុនអាយុអីចឹងណាខ្ញុំ ពេល recommend នេះគេនៃគ្នា ប្រើប្រេងដូងឲ្យច្រើនហើយឡេការពារកម្ដៅថ្ងៃពេលថ្ងៃសំខាន់នេះក៏ដល់ពេលដែលខ្ញុំ live នេះម្ដងជាម៉ោង2 10កន្លះអញ្ចឹងខ្ញុំគិតថាសំខាន់ណាស់សម្រាប់យើងចេញទៅក្រៅឬក៏នៅផ្ទះអីណាគឺយើងត្រូវការប្រើជាមួយនឹងឡេការពារកម្ដៅថ្ងៃលាបនៅលើស្បែករបស់យើងឲ្យបានដិតដល់គឺទូទៅអ្នកទាំងអស់គ្នាលាបម្ដងគឺពេញម្រាមមកសម្រាប់ខ្ញុំខ្ញុំមិនដែលវាស់ទេឥឡូវគឺខ្ញុំលាបច្រើនច្រើនដែរដោយសារតែឡេការពារកម្ដៅថ្ងៃអ្នកទាំងអស់គ្នាដឹងហើយ គេទៅធ្វើយ៉ាងនេះ លាបកាន់តែច្រើនកាន់តែល្អហើយខ្ញុំឲ្យអ្នកទាំងអស់គ្នាជ្រើសរើសការពារកម្ដៅថ្ងៃសមស្របនឹងស្បែកអ្នកទាំងអស់គ្នាហើយយកអាឡេការពារកម្ដៅថ្ងៃដែលមានសារធាតុសបែបនេះទៅវាចាំងផ្លាតពលឺកម្ដៅថ្ងៃ UVA និង UVB ហ្នឹងអត់អត់មកប៉ះស្បែករបស់យើងណាហើយវាការពារកម្ដៅថ្ងៃបានល្អដល់ពេលដែលយើងលាបប្រេងដូងនៅលើមុខយើងណាហើយយើងញីជាមួយនឹងឡេការពារកម្ដៅថ្ងៃហ្នឹងទៅវាចូលស្បែកយើងបានល្អអ្នកទាំងអស់គ្នានេះចឹងខ្ញុំ recommend អ្នកទាំងអស់គ្នាសម្រាប់បងបងដែលគាត់ចាំងហើយចង់បានស្បែកភ្លឺថ្លាហើយទប់ស្កាត់កុំឲ្យជ្រួញឬក៏អាចរុយឬក៏ជាំថ្មីកាត់ឡើងហ្នឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាប្រើឡេការពារកម្ដៅថ្ងៃឲ្យបានត្រឹមត្រូវណាយ៉ាងហោចណាស់មួយថ្ងៃឲ្យបាន2ដងអ្នកទាំងអស់គ្នាយើងលាបពេលព្រឹកម្ដងឬក៏ពេលថ្ងៃម្ដងឬក៏យើងលាបមួយថ្ងៃ3ដងឬតែល្អណាហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទៅណាមកណាហុយដៃអីទេអ្នកទាំងអស់គ្នាលាបទាំងលើខ្ញុំចង់មកគឺ OK ហើយសម្រាប់ខ្ញុំខ្ញុំលាបពីព្រឹកម្ដងហើយម៉ោង8ឥឡូវខ្ញុំលាបម្ដងទៀតគឺម៉ោង12ជាងពេលដែលយើងលាបទៅវាការពារស្បែកយើងបានល្អហើយវាអត់ឲ្យធ្វើឲ្យស្បែកយើងស្ងួតទេហើយវាទប់ស្កាត់នៅពលឺថ្ងៃ UVA និង UVB ដែលវាមកបំផ្លាញកោសិកាស្បែករបស់យើងណាអ្នកទាំងអស់គ្នាហើយពេលដែលលាបទៅគឺចូលស្បែកទាំងអស់បែបនេះហ្មងណាហើយខ្ញុំចូលចិត្តលាបខ្លាំងមែនតើដោយសារវាគឺជាប្រភេទ UV សុទ្ធណាអ្នកទាំងអស់គ្នាហើយនេះការពារស្បែកយើងបានពិតប្រាកដមែនណាអញ្ចឹងសម្រាប់បងបងដែលគាត់ដូចថាមានវ័យច្រើនហើយអត់ចង់ឲ្យជួនឬអាចជ្រុយកាត់ឡើងថ្មីបងប្អូនព្យាយាមលាបណាហើយបើសិនអ្នកទាំងអស់គ្នាចង់ប្រើ BB បន្ថែមទៀត OK បានប៉ុន្តែតើតែយើងលាប UV ហើយបានយើងលាប BB បន្ថែមទៀតបានណាអ្នកទាំងអស់គ្នាហើយសម្រាប់ UV នេះគឺល្អប្រើខ្លាំងអានេះជាផលិតផលរបស់ clinic ដែលគេចេញមកមានស្តង់ដារអីត្រឹមត្រូវណាអ្នកទាំងអស់គ្នារបស់ចេញពី clinic គឺរបស់ដែលមានស្តង់ដារដែលគេដាក់តេស្តត្រួតពិនិត្យនៅក្រសួងសុខាភិបាលអញ្ចឹងណាពួកអីបើយើងទិញថោកពេកក៏វាអត់បានល្អដែរហើយខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាជ្រើសរើសឡេការពារកម្ដៅថ្ងៃបែបនេះសម្រាប់ខ្ញុំខ្ញុំលាបវាច្រើនច្រើនណាបងប្អូនតែអឺអ្នកទាំងអស់គ្នាបើខ្លាចអស់លាបហ្មងហ្មងទៅសម្រាប់ខ្ញុំខ្ញុំអត់ដែលស្ដាយទេឡេការពារកម្ដៅថ្ងៃមួយខ្ញុំលាបច្រើនជាងគេហើយមកខ្ញុំពេលដែលខ្ញុំនៅផ្ទះខ្ញុំអត់ដែលប្រើ BB ឬក៏ CC អីឬក៏ cushion ទេខ្ញុំលក្ខណៈសាច់មុខស៊ីនស៊ីនបែបនេះនៅនៅផ្ទះហ្មងណាអញ្ចឹងខ្ញុំពីខ្ញុំទៅខ្ញុំផ្ដាំឲ្យអ្នកទាំងអស់គ្នាសម្រាប់មិនថាមនុស្សស្រីឬមនុស្សប្រុសទេពេលដែលយើងលាបជាមួយនឹង UV sun ប្លុកបានល្អមុខយើងក៏វាការពារកុំឲ្យជ្រួញដែរអ្នកទាំងអស់គ្នាអ្នកដែលគាត់ឆាប់ជ្រួញលើស្បែកអ្នកដែលគាត់ងាយនឹងខូចស្បែកក្រហមស្បែកគឺដោយសារតែគាត់ប្រើប្រាស់ឡេការពារកម្ដៅថ្ងៃអត់បានគ្រប់គ្រាន់ដល់អញ្ចឹងទៅវាធ្វើឲ្យស្បែករបស់គាត់ហ្នឹងគឺវាត្រូវពលឺថ្ងៃបងប្អូនតាមគាត់ស្បែកអ្នកខ្លះគាត់ស្អាតពីកណ្ដៅទេតែគាត់អត់ចេះថែទាំវាធ្វើឲ្យស្បែកហ្នឹងគឺវានេះទេបងប្អូនវាឡើងជាប់ណាបងប្អូនដឹងឥឡូវកម្ដៅថ្ងៃឥឡូវនេះក្ដៅណាសូម្បីខ្ញុំនៅក្នុងហាងកម្ដៅថ្ងៃជះលងក្ដៅហ្មងណាអ្នកនរគ្នា OK ឃើញទេពីសម្រាប់អ្នកនរគ្នាអាចសោះតាមខ្ញុំបានពីខ្ញុំទៅខ្ញុំតែងតែណែនាំអ្នកទាំងអស់គ្នាអញ្ចឹងណា OK នៅផ្ទះយើងធ្វើតែប៉ុណ្ណឹងប៉ុណ្ណឹងមកស្អាតហើយបានហើយបងប្អូនពេលដែលយើងចេញក្រៅអីលក្ខណៈពិសេសពិសេសមានកម្មវិធីអីចាំយើងលក្ខណៈ make up អីមក make up ខ្ញុំក៏ recommend អ្នកនរគ្នាកុំចោលមួយលេការពីកម្ដៅថ្ងៃយើងលាបលេការពីកម្ដៅថ្ងៃហើយចាំយើងទៅ make up ទៀត។ OK អូមួយនេះខ្ញុំគិតថាវាមានអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាដែលបានមើលខ្ញុំហើយបើសិនជាពេញចិត្តចូលចិត្តកុំភ្លេចជួយ share ចែករំលែកទៅដល់មិត្តរីមួយចំនួនគាត់បានដឹងផងជាពិសេសបងបងដែលគាត់នៅតាមជនបទណាគាត់អត់ដឹងទេថាអ្វីទៅថាលេការពីកម្ដៅថ្ងៃមានសារៈសំខាន់អត់ចឹងណាOK អញ្ចឹងបងបងជួយគ្រប់គ្រងឲ្យបើសិនជាមានសំណួរឬក៏ចំណល់បងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំណាអ្នកទាំងអស់គ្នាហើយបើចូលចិត្តសាច់ពៅចង់តាមដានពីការចែករំលែកអីផ្សេងៗអ្នកទាំងអស់គ្នា follow page ឬក៏ like page ទុកតាមដានទាំងអស់គ្នាណាខ្ញុំមាន tip ចែករំលែកអីផ្សេងៗបន្ថែមទៀតអរគុណសម្រាប់ការចូលចិត្តកុំភ្លេច share ម្នាក់មួយផង។